ថ្ងៃនេះកម្មវិធីភ្ជាប់ពាក្យផ្ទះពុម៉ាអញ្ចឹងមុននឹងចូលដល់កម្មវិធីហែចំនួនហែអីអញ្ចឹងចែនធីក៏មក review ម្ហូបចែកជូនបងប្អូនកំសាន្តអញ្ចឹងហើយម្ហូបនេះដែរគឺទី1នេះគឺញោមអញ្ចឹងពួកម៉ាក់ខ្ញុំគឺបកកែជ្រោយច្បល់មែនតែនតែម្ដងមិនតាន់ប្រែកាយទេនេះគឺច្បល់ពេលព្រឹករាល់គ្រឿងដូចជាខ្ជីអីសពមុខអីចឹងហើយពេលក្តោបអីចឹងមកគេលាងទឹករួចជាសាច់លាងហើយចិត្តហើយទ្វីងាកឲ្យហើយអញ្ចឹងទៅមកក៏ដាក់ម្ទេស ផ្លោកយើងអាម្ទេសមានម្ទេសហាវ៉ៃមានម្ទេសហ្នឹងវាអត់សូវហិលទេអញ្ចឹងណាមានម្ទេសក្រហមមានខៀវតមកក៏មានស្ពៃស្ពៃដាក់ក្តៅពណ៌សនិងពណ៌ស្វាយដូចជាបងប្អូនឃើញតមកក៏សាច់យើងនេះតមកទឹកត្រីនេះក៏ចុងភៅអ្នកធ្វើទឹកត្រីហ្នឹងណាសម្រាប់ទុកញោមអីចឹងណាហើយញោមនេះញោមនៅមានមួយមុខទៀតគឺមានគឺនំបញ្ចុកបំពងមួយមុខទៀតណាអត់បានថតទេអញ្ចឹងណាអានៅបន្លែនេះក៏ប្រហែលកជ្រែងក៏យើងច្បល់ទុកឲ្យហើយហើយយើងញាត់ទូវិញទូតកកអញ្ចឹងណា ដល់ពេលដល់ម៉ោងញ៉ាំទៅយើងយកមកដាក់ដាក់ត្មងស្រួយឆ្ងាញ់ហ្មងអញ្ចឹងយើងមិនតន់ដាក់សាច់ទេកន្លែងនេះណាបងអូនគឺគ្រាន់តែច្បល់បន្លែឲ្យចូលជាតិទេណាមិនតិចទៀតចាំដល់ម៉ោងយើងម្ដងទៀតដាក់ប្រឡាក់ប្រឡោះអញ្ចឹងចូលច្បល់ចូលច្បល់ម្ដងទៀតដាក់សាច់ដាក់អីរួចជាសាច់តែម្ដងហើយអញ្ចឹងណាអានេះយើងច្បល់យើងទុកនេះខ្ជីសពមុខរបស់យើងហើយពេលក្តោបយ៉ាងមកយើងចិត្តឲ្យហើយយើងលាងទឹកឲ្យសាច់មកដាក់ឲ្យស្រស់ទឹកមកអញ្ចឹងបន្លែដូចជាបងប្អូនឃើញអញ្ចឹងមកអញ្ចឹងយើងដាក់បន្លែសម្រាប់ញោមរបស់យើងដាក់ឲ្យសពមុខមកយើងច្បល់ឲ្យចូលជាតិសិនហើយចាំយើងដាក់ធុងតកកសម្រាប់ផ្លាសេអានេះក៏សាច់ជ្រូកអញ្ចឹងមកបងប្អូនណាដូចទឹកត្រីអញ្ចឹងណាទឹកត្រឡក់ទឹកត្រីផ្អែមសម្រាប់ញោមណាហ្វេនហ្វេនអញ្ចឹងណាហើយក៏ឲ្យឃើញទាំងអស់អញ្ចឹងហើយយើងក៏ទុកម្ដុំអញ្ចឹងទៅចឹងមកពួកម៉ាក់ខ្ញុំនេះដល់វគ្គស្រក់ទឹកមាត់ហើយណាហ្វេនហ្វេនគេដល់ម៉ោងប្រែកាយដល់ម៉ោងពីញ៉ាំហើយតែម៉ោង8ម៉ោង9គឺញ៉ាំហើយចឹងក៏ច្បល់ដាក់សាច់ដាក់អីចឹងមកហើយពូម៉ាក់ខ្ញុំហ្នឹងក៏បានប្រែកាយដែរអញ្ចឹងដូរម៉ូតដល់ខោអាវលាបខ្សៅលាបក្រេមអីចឹងកាន់ស្អាតអញ្ចឹងណាអញ្ចឹងច្បល់ម្ដងនេះទៀតគឺច្បល់ដាក់ឲ្យភ្ញៀវហើយអញ្ចឹងក៏ដាក់ទឹកត្រីតិចតិចយកនឹងឲ្យចូលជាតិហើយចាំយើងពេលទៅស្រូបតិចតិចក៏រួចជាស្រេចឥឡូវដល់ម៉ោងដាក់ភ្ញៀវបដាបដាហើយណាមិនតាន់ភ្ញៀវចូលច្រើនទេអញ្ចឹងនេះសម្រាប់ឲ្យគេក្លែមពេលព្រឹកបន្តិចបន្តួចអញ្ចឹងក៏យកធ្វើមួយចានមួយចានមកសាច់ដែរហើយតបដាក់នំបញ្ចុកបំពងយើងពីលើអញ្ចឹងមកបន្ទាប់មកក៏មានដាក់ទឹកត្រីតិចមកអានេះដាក់ឯកដីលីងអញ្ចឹងមកតែដីលីងយើងបុករួចជាស្រេចហើយបន្ទាប់មកមកសាភាមកបន្ទាប់មកក៏ដាក់នេះកន្លះវែកអញ្ចឹងមកយកទៅលើតុគឺច្របល់ជ្រោយញោមទៅគឺឆ្ងាញ់តែម្ដងឥឡូវរួចជាស្រេចហើយប៉ុណ្ណឹងគឺតែបន្ទាប់មកក៏មានច្រើនចានទេណាហ្វេនហ្វេនថ្ងៃនេះកម្មវិធីជាប់ពាក្យកូនធွာអញ្ចឹងក៏អត់បានទៅណាដែរគឺនៅកន្លែងចុងភៅតែម្ដងហើយក៏ដាក់សាច់ដាក់អីដូចចដែរដដែលអញ្ចឹងមកហើយក៏យើងច្បល់ទៀតមកអញ្ចឹងណាដើម្បីយកទៅឲ្យភ្ញៀវពេលដែលមកមែនតែនភ្ញៀវច្រើនមកគឺយើងយកទៅតែម្ដងចំណាំមុខពួកម៉ាក់ខ្ញុំទុកឲ្យតែមានកម្មវិធីច្រើនមែនតែននៅភូមិរបស់ខ្ញុំគេហៅគាត់ទៅច្បល់ឬញោមហើយគេថាខ្ជិលចង់ចេះថាចេះពេកគេប្រើទីណាណីចឹងណាតែពិតទៅគាត់ចិត្តថាទេអញ្ចឹងគឺគាត់ជួយដល់ស្ម័គ្រចិត្តតែម្ដងឲ្យតែមានកម្មវិធីអីគេរកគេអីចឹងទៅគាត់ក៏ទៅកន្លែងញោមកន្លែងអីចឹងទៅគាត់ច្បល់ចឹងហើយដល់ម៉ោងហូបក៏ហូបដូចគ្នាដូចតែគេដូចតែឯងទេគ្រាន់តែជួយទេកន្លែងនេះណាគឺជួយគ្នាទៅវិញទៅមកអញ្ចឹងគឺរកទៅគឺជួយធ្វើអញ្ចឹងអញ្ចឹងគ្រាន់តែដាក់គ្រឿងក្រៅមកគ្រាន់តែឃើញជ្រោយទឹកជ្រលក់ទឹកអីយកទៅឲ្យគេអញ្ចឹងមកចែនធីគ្រាន់តែមើលអញ្ចឹងគឺស្រក់ទឹកមាត់ទៀតគឺឆ្ងាញ់មែនតើគឺជូរអែមឆ្ងាញ់តែម្ដងហ្វែនហ្វែនឥឡូវ